ព្រឹកថ្ងៃអាទិត្យម៉ោង 8:42 នាទីត្រូវនឹងថ្ងៃទី8ខែមេសាឆ្នាំ2018ម្ដងទៀតនេះគឺជាវេទិកា Live ជាមួយ James Sock ធ្វើនៅព្រឹកម៉ោង 8:42 នាទីត្រូវនឹងថ្ងៃទី8ខែមេសាឆ្នាំ2018ម៉ោងនៅឯនេះខ្ញុំម៉ោងកាហ្វេបាទលោកអ្នកប្រុសស្រីនៅក្នុងនាទីនេះខ្ញុំបាទយើងចូលដល់ថ្ងៃទី8ហើយមិនយូរប៉ុន្មានទេយើងនឹងទៅដល់ថ្ងៃចូលឆ្នាំប្រពៃណីខ្មែរយើងនឹងចូលដល់ថ្ងៃឆ្នាំប្រពៃណីខ្មែរខ្ញុំបាទក៏រៀបចំផ្ទះសំបែងសម្រាប់បោច្រាស់ជូតសម្រាប់បុណ្យចូលឆ្នាំខ្មែរដែរណានៅក្នុងបុណ្យចូលឆ្នាំខ្មែរនេះខ្ញុំបាទត្រូវទៅវត្ត3បាទត្រូវទៅវត្ត3មិនជម្រាបថាវត្តណាទេប៉ុន្តែនៅជិតហ្នឹងខ្ញុំបាទនឹងទៅវត្ត3កន្លែងតែទោះបីទៅវត្ត3កន្លែងក៏ដោយក៏មិនចោលវត្តភូមិខ្ញុំគេហៅថាវត្តភូមិទេណាវត្តភូមិខ្ញុំបាទមានខ្ទមនៅមិនឆ្ងាយពីវត្តខ្មែរនៅសហរដ្ឋអាមេរិកនេះទេវត្តភូមិខ្ញុំបាទបើបើកឡានចម្ងាយ5នាទីបាទចម្ងាយ5នាទីពីវត្តយើងនឹងទៅវត្តដល់វត្តហើយអញ្ចឹងចូលឆ្នាំនេះខ្ញុំបំរុងនឹងទៅវត្ត3នៅក្នុងវត្តហ្នឹងខ្ញុំទៅវត្តខ្មែរ2កន្លែងខ្ញុំទៅវត្តខ្មែរ2កន្លែងហើយខ្ញុំនឹងទៅវត្តវត្តសៀមមួយកន្លែងបាទជាលើកទី1ដែលខ្ញុំបាទទៅចូលឆ្នាំនៅវត្តសៀមមូលហេតុដែលទៅចូលឆ្នាំនៅវត្តសៀមនេះពីដើមវត្តសៀមនៅចិត្តហ្នឹងប៉ុន្តែខ្ញុំបាទមិនដាល់ទៅទេតែដោយទៅនេះដោយសារខ្ញុំបាទបានស្គាល់ចងមិត្តភាពជាមួយព្រះភិក្ខុជាមួយព្រះភិក្ខុនិងគណៈកម្មាធិការវត្តសៀមហ្នឹងទើបនឹងស្គាល់គ្នាហើយគេបានអញ្ជើញឲ្យទៅចូលរួមជាមួយពិធីបុណ្យចូលឆ្នាំនៅវត្តសៀមអញ្ចឹងជាលើកទី1ខ្ញុំបាទនឹងទៅហើយដើម្បីចងចំណងមេត្រីភាពជាមួយនឹងសៀមផងពេលព្រោះខានបាទខាននឹងឯសិលាច័ន្ទនៅលេហៀលហ្នឹងខ្ញុំទៅវត្តហ្នឹងខ្ញុំទៅតែនឹងស្គាល់លោកទៅនឹងស្គាល់គណៈកម្មការហើយគេអញ្ជើញខ្ញុំឲ្យទៅចូលរួមហ្នឹងខ្ញុំទៅចូលរួមនឹងគេដើម្បីចំណងមិត្តភាពពីព្រោះខ្ញុំបានផ្ដាច់ចំណងមិត្តភាពជាមួយនឹងស្ថានទូតសៀមជាមួយនឹង
អ្នកមុខអ្នកការសៀមជាមួយនឹងពាណិជ្ជករសៀមអីខ្ញុំមិនសូវបានតាក់ទងនឹងអស់រយៈកាលប្រហែលជា15 17ឆ្នាំហើយណានឹកឃើញថាឥឡូវនេះទៅរាប់អានគេវិញចុះពីព្រោះគេអ្នកផងលបងជាមួយខ្លាចលោត្រូវការពឹងពាក់ប្រយោជន៍ពីមុននឹកឃើញថាចាស់ហើយក៏មិនសូវនឹកនា មិនសូវនឹកនាភ្លេចគេលើកនេះដោយសារនឹកឃើញថាមានជួបប្រសងអីចឹងទៅក៏ប្រហែលជានឹងតាក់ទងសារជាថ្មីណាសិលាចាន់អាំខ្ញុំនៅអាមេរិកគេមិនចាត់ទុកថាចាស់ទេប៉ុន្តែជា life expectancy នៅក្នុងសង្គមខ្មែរយើងខ្ញុំចាស់ហើយបាទបាទអស់លោកស្រីកូនក្មួយជាទីគោរពជាទីស្រឡាញ់រាប់អាននៅក្នុងមេតិកានេះខ្ញុំបាទនឹងលើកយកមកនិយាយសារជាថ្មីហើយនឹងបន្តទៅទៀតនៅនយោបាយការបរទេសដូចជាខ្ញុំបាទបានជម្រាបរួចមកហើយថាប្រទេសកម្ពុជាក្រោយពីបានទទួលឯករាជ្យភាពនៅខែវិច្ឆិកាឆ្នាំ1953ប្រទេសជាតិយើងក៏ត្រូវចូលរួមក្នុងសហគមន៍អន្តរជាតិដោយយើងប្រើឧបករណ៍ការទូតដើម្បីនឹងចុះឈ្មោះដើម្បីនឹងចូលសមាជិកដើម្បីនឹងចូលរួមឲ្យសហគមន៍អន្តរជាតិទទួលស្គាល់ប្រទេសកម្ពុជាយើងជាប្រទេសមួយមានឯករាជ្យភាពមានអធិបតេយ្យភាពមានបូរណភាពដែនដីហើយទទួលស្គាល់នៅក្នុងអង្គការធំធំនៃពិភពលោកមានអង្គការសហប្រជាជាតិមានសាខានានានៃអង្គការសហប្រជាជាតិមានស្ថាប័នយុត្តិធម៌ពិភពលោកនិងស្ថាប័នសេដ្ឋកិច្ចពិភពលោកឡាក់ណឡាក់អញ្ចឹងការដែលយើងបានឯករាជ្យហើយយើងប្រើឧបករណ៍ការទូតរបស់កម្ពុជាយើងដើម្បីយើងដាក់ពាក្យយើងចូលរួមយើងក្លាយជាសមាជិកនៃសហគមន៍អន្តរជាតិខ្ញុំបាទក៏បានលើកយកមកជម្រាបហើយថាក្រោយពីបានទទួលឯករាជ្យភាពនៅឆ្នាំ1953ប្រទេសកម្ពុជាយើងខ្សត់ខ្សោយធនធានមនុស្សផ្នែកការទូតប្រជាជនខ្មែរយើងដែលទទួលការហ្វឹកហាត់ផ្នែកការទូតមានជំនាញត្រឹមតែស្មានទេអញ្ចឹងក្រោយពីបានទទួលឯករាជ្យហ្នឹងយើងប្រឹងប្រែងយ៉ាងខ្លាំងដើម្បី
បង្កបង្កើតនៅចំណេះដឹងដើម្បីបង្វឹកដើម្បីរៀបចំណាដើម្បីបង្វឹកដើម្បីរៀបចំឲ្យខ្មែរយើងនឹងមាននៅក្រមការទូតមាននៅក្រមការទូតដែលយើងរៀបចំក្រមការទូតដែលបានទទួលការវឹកហាត់នៅក្នុងសាលាក៏ដូចជាក្រៅសាលាដើម្បីចូលរួមក្នុងបេសកកម្មអង្គទូតរបស់ព្រះរាជាណាចក្រកម្ពុជាទៅកាន់នានាប្រទេសខ្ញុំបាទក៏បានលើកយកមកជម្រាបអំពីសាលាភូមិន្ទរដ្ឋបាលដែលคล้ายទៅជាសាលាបណ្ដុះបណ្ដាលសំខាន់បំផុតនៅក្នុងព្រះរាជាណាចក្រកម្ពុជាដែលបានរៀបចំបង្វឹកនិងប្រសូតបាននៅសិក្ខាកាមដែលបញ្ចប់ការសិក្សាលើផ្នែក3យ៉ាងផ្នែករដ្ឋបាល1ផ្នែកហិរញ្ញវត្ថុ1និងផ្នែកការទូត1អញ្ចឹងសាលាភូមិន្ទរដ្ឋបាលនេះយកគំរូតាមអឺណាពីប្រទេសបារាំងជួលគ្រូយកមកបង្រៀននៅក្នុងសាលាហ្នឹងសុទ្ធតែជាគ្រូដែលមានគុណភាពខ្ពស់និងសំខាន់បំផុតក្រោយពីសាលាហ្នឹងបានត្រូវបង្កើតឡើងក្រោយភាគពាក់កណ្ដាលនៃឆ្នាំ1950ពោលគឺប្រហែលជាកើតឡើងនៅក្នុងរវាងឆ្នាំ57ឬ58ខ្ញុំបានគ្មានពេលទៅបើកឯកសារមើលតាមពិតមានកំណត់ហេតុប៉ុន្តែខ្ញុំបាទគ្មានពេលអញ្ចឹងខ្ញុំបាទនិយាយជាការស្មានសិនទេណាក្រោយពីការបង្កើតនៅសាលាភូមិន្ទរដ្ឋបាលហ្នឹងការរើសបញ្ចូលក្នុងការសិក្សាផ្នែកការទូតក្នុងការសិក្សាផ្នែករដ្ឋបាលនិងក្នុងការសិក្សាផ្នែកហិរញ្ញវត្ថុបានរៀបចំរើសសិស្សានុសិស្សឲ្យចូលទៅក្នុងសាលាភូមិន្ទរដ្ឋបាលនឹងដោយទៀងទាត់ល្អណាស់ខ្ញុំបាទលើកយកមកជម្រាបខ្លះអំពីចំណុចដែលណាអំពីចំណុចដែលកាលនោះរើសយកសិស្សានុសិស្សចូលសិក្សានៅក្នុងភូមិន្ទរដ្ឋបាលសាលាភូមិន្ទរដ្ឋបាលដែលចាប់ផ្ដើមនៅសម័យនោះចែកចេញពីចំនួនចែកចេញជាចំនួនហើយក្នុងមួយចំនួនចែកចេញជាអន្លើដែលហៅថាថ្នាក់ឧត្តមហើយនិងថ្នាក់ធម្មតាបាទ ឬហៅថាថ្នាក់បន្ទាប់ពីឧត្តមការរើសសាសានុសិស្សដំបូងដើម្បីចូលរៀននៅក្នុងសាលាភូមិន្ទរដ្ឋបាលនោះគឺមានបុគ្គលិកភាពដូចតទៅឥឡូវនេះខ្មែរយើងគេមិនហៅថាបុគ្គលិកភាពទេគេថាកម្រិតសិក្សាសម័យខ្ញុំគេហៅថាបុគ្គលិកភាពបុគ្គលិកភាពហ្នឹងគឺសិក្ខាកាមដែលចូលទៅដាក់ពាក្យសិក្សាក្នុងសាលាភូមិន្ទរដ្ឋបាលហ្នឹងត្រូវមាននៅបុគ្គលិកភាពជាមធ្យមតម្រូវតាមការដាក់ពាក្យខ្ញុំនឹងអត្ថាធិប្បាយចំណុចខ្លះជូនតែសូមជម្រាបថានេះគឺជាការចងចាំរបស់ខ្ញុំទេណា
អាចមានខុសឆ្គងអញ្ចឹងសូមលោកអ្នកចាស់ទុំដែលបានចូលសិក្សានៅក្នុងសម័យនោះជួយកែតម្រូវសាលាភូមិន្ទរដ្ឋបាលចែកជាចំនួនហើយក្នុងចំនួនហ្នឹងមានចំនួនថ្នាក់ឧត្តមនិងចំនួនថ្នាក់បន្ទាប់ពីឧត្តមឬហៅថាថ្នាក់ធម្មតាបុគ្គលិកភាពនៃសិស្សដែលដាក់ពាក្យចូលសាលាភូមិន្ទរដ្ឋបាលនោះគឺទី1ត្រូវការជាប់ឌីប្លូមពីព្រោះសម័យកាលនោះខ្មែរយើងជាប់ឌីប្លូមតិចណាស់សូមជម្រាបលោកអ្នកថានៅក្នុងឆ្នាំ1953ដល់ឆ្នាំ60ពី60ដល់70ក្នុងរវាង17ឆ្នាំនៃសម័យកាលបានឯករាជ្យរហូតដល់ព្រឹត្តិការណ៍18មិនិនាឆ្នាំ1970មានតែទសវត្សរ៍ឆ្នាំទី60ទេដែលខ្មែរយើងមានសញ្ញាបត្រច្រើនដូច្នេះមុនឈានដល់ឆ្នាំទី60សញ្ញាបត្រឌីប្លូមលំបាកអញ្ចឹងកម្រិតសិក្សាសម័យនោះយកត្រឹមឌីប្លូមប្រឡងចូលសាលាភូមិន្ទរដ្ឋបាលបន្ទាប់មកទៀតបើចូលថ្នាក់ឧត្តមបើសិនជាចូលថ្នាក់ឧត្តមសិក្ខាកាមដែលដាក់ពាក្យសុំចូលសិក្សានៅក្នុងភូមិន្ទរដ្ឋបាលត្រូវបញ្ចប់ការសិក្សាអនុវត្តច្បាប់2ឆ្នាំត្រូវបញ្ចប់ការសិក្សាអនុវត្តច្បាប់2ឆ្នាំពោលគឺឌីប្លូមហើយបូកនឹងអនុវត្តច្បាប់2ឆ្នាំណាមិនបានហៅថាបញ្ចប់ការសិក្សាណាណាណាដែលហៅថាបញ្ចប់ការសិក្សាអនុវត្តច្បាប់2ឆ្នាំហ្នឹងគឺទៅរៀនច្បាប់2ឆ្នាំហើយច្បាប់2ឆ្នាំហ្នឹងអត់មានបរិញ្ញាបត្រទេជាវគ្គសិក្សាផ្នែកខាងអនុវត្តច្បាប់រៀនចប់2ឆ្នាំក៏ប្រឡងចូលភូមិន្ទរដ្ឋបាលអាចបំពេញបុគ្គលិកលក្ខណៈភាពរៀនថ្នាក់ឧត្តមបានបន្ទាប់មកទៀតគឺបុគ្គលិកមន្ត្រីរាជការណាដែលបានបំពេញកិច្ចការរាជការថ្នាក់ក្រមការឡើងលើចំនួន5ឆ្នាំបើមន្ត្រីរាជការណាបំពេញកិច្ចការថ្នាក់ក្រមការឡើងលើ5ឆ្នាំដាក់ពាក្យចូលទៅក្នុងសាលាភូមិន្ទរដ្ឋបាលនឹងបានចូលថ្នាក់ឧត្តមនឹងខ្ញុំចាំបានចំនួនប៉ុណ្ណឹងទេណាបាទគឺចាប់ពីឌីប្លូមបន្ទាប់មកគឺតម្រូវបុគ្គលិកលក្ខណៈភាពថ្នាក់ឧត្តមត្រូវបញ្ចប់ការសិក្សាវគ្គអនុវត្តច្បាប់2ឆ្នាំគេហៅថា Social Legal Instruction Courses ឲ្យចប់2ឆ្នាំទើបដាក់ពាក្យប្រឡងចូលបានហើយនឹងមន្ត្រីរាជការដែលបំពេញការសិក្សាដែលបំពេញការសិក្សាសំទោសដែលបំពេញកិច្ចការរាជការថ្នាក់ក្រមការ5ឆ្នាំបើមានបទពិសោធន៍5ឆ្នាំនឹងចូលទៅរៀននៅសាលាភូមិន្ទរដ្ឋបាលបើប្រៀបធៀបទៅនឹងសម័យឥឡូវនេះសាលាភូមិន្ទរដ្ឋបាលសម័យនោះក
ការប្រឡងចូលមានការលំបាកខ្លាំងណាស់មិនធូរដូចសម័យនេះទេពីព្រោះខ្មែរយើងចេះតិចដល់លោកអ្នកណាខ្មែរយើងចេះតិចបើនិយាយអំពីគុណភាពនៃគ្រូនៅក្នុងសាលាភូមិន្ទរដ្ឋបាលសម័យនោះឃើញថាគុណភាពគ្រូតឹងរឹងជាងហើយមាំមួនជាងសម័យនេះបើនិយាយអំពីសក្តានុពលសាលាភូមិន្ទរដ្ឋបាលសម័យនោះបង្រៀនឲ្យសិស្សានុសិស្សបញ្ចប់ការសិក្សាមានការចេះដឹងមាំមួនជាងសម័យនេះសម័យនេះធូររលុងបន្តិចសម័យនេះមានសញ្ញាបត្រច្រើនមានបរិញ្ញាច្រើនប៉ុន្តែធូររលុងបន្តិចបាទគ្រាន់តែធូររលុងទេណាណាដោយសារយើងដឹងហើយថាសម័យនេះសង្គមយើងពុករលួយខ្លាំងសម័យមុនមិនសូវពុករលួយប្រមាណទេហើយសម័យមុនការសិក្សាទោះបីពុករលួយយ៉ាងណាក៏ខ្មែរយើងមានឧត្តមគតិនិងសុឆន្ទៈខ្ពស់ណាខ្មែរយើងមានឧត្តមគតិនិងសុឆន្ទៈខ្ពស់មិនងាយនឹងប្រឡូកក្នុងវងការពុករលួយផ្នែកសិក្សាទេណាពលគឺសិក្ខាកាមទាំងឡាយមិនសូវប៉ាន់សិក្ខាកាមទាំងឡាយមិនទិញសញ្ញាបត្រងាយទេមិនងាយទេអញ្ចឹងហើយបានជាការចូលសិក្សាសាលាភូមិន្ទរដ្ឋបាលនឹងមានសក្តានុពលបាទមានសក្តានុពលតែជាអកុសលទន្ទឹមគ្នានឹងសក្តានុពលនេះសាលាភូមិន្ទរដ្ឋបាលសម័យនោះទទួលនៅអកុសលដូច្នេះណាបងប្អូនខ្ញុំដែលអាយុប៉ុណ្ណេះសឹងតែមិនអាចដឹងបានអំពីវិបត្តិដែលកើតឡើងនៅក្នុងសង្គមខ្មែរយើងពីទសវត្សរ៍ឆ្នាំទី50និង60និងដើម70ពីព្រោះអាយុខ្ញុំវានៅក្មេងណាមួយខ្ញុំមិនមែនជាជនដែលកើតនៅក្នុងជាតិត្រកូលអភិជនខ្ពង់ខ្ពស់ចេះដឹងគួរយល់បានទេតែដោយសារខ្ញុំសង្វាតសិក្សាស្រាវជ្រាវអំពីប្រវត្តិសាស្ត្រដែលជា hobby ជាចំណូលចិត្តដ៏អស្ចារ្យនៅក្នុងជីវិតខ្ញុំជាង30ឆ្នាំខ្ញុំបានដឹងមួយចំនួនហើយយកមកជម្រាបបងប្អូនកូនក្មួយលោកអ្នកអំពីព័ត៌មានទាំងព័ត៌មានអាក្រក់ទាំងព័ត៌មានល្អស្ដីអំពីសង្គមជាតិយើងសាលាភូមិន្ទរដ្ឋបាលសម័យនោះថ្មីត្បិតតែមានសក្តានុពលមែនតែមានអកុសលកើតឡើងអកុសលកើតឡើងនោះយ៉ាងម៉េចអកុសលកើតឡើងគឺសាលានោះបានបញ្ចប់វគ្គសិក្សាផលិតបាននៅជ័យលាភីអ្នកប្រឡងជាប់ចេញពីសាលាភូមិន្ទរដ្ឋបាលបាន4ចំនួនក្រោយពីបាន4ចំនួនសាលាភូមិន្ទរដ្ឋបាលបានជួបប្រទះនឹងអកុសលមួយកើតឡើងអកុសលនោះគឺអញ្ចេះក្របខណ្ឌរាជការខ្មែរស្វាគមន៍ជ័យលាភីគឺអ្នកប្រឡងជាប់សម័យខ្ញុំគេហៅជ័យលាភីអ្នកដែលប្រឡងជាប់ចេញពីអញ្ចឹងគឺទទួលសញ្ញាបត្រមកគេហៅជ័យលាភី
ក្រមក្របខណ្ឌរាជការខ្មែរយើងស្វាគមន៍ជ័យលាភីដែលជាអ្នកប្រឡងជាប់សាលាភូមិន្ទរដ្ឋបាលឲ្យចូលក្នុងក្របខណ្ឌមន្ត្រីរាជការដែលមានឋានៈណាតាំងពីមន្ត្រីតាំងពីអនុមន្ត្រីមន្ត្រីណាវរៈមន្ត្រីឧត្តមមន្ត្រីនិងឧត្តមមន្ត្រីផុតលេខក្នុងក្របខណ្ឌនៃក្រមការទាំងឡាយនោះស្វាគមន៍នៅជ័យលាភីដែលប្រឡងជាប់ពីភូមិន្ទរដ្ឋបាលបើអញ្ចឹងទៅប្រទេសកម្ពុជាក្រោយពីឯករាជ្យនឹងបានទទួលនៅយុគសម័យមួយដែលទទួលស្គាល់អ្នកប្រឡងជាប់ហើយចាត់ទុកថាជាអ្នកមានថ្វីដៃអ្នកមានកម្រិតសិក្សាដែលអាចធ្វើកិច្ចការបម្រើសេវាកម្មមន្ត្រីរាជការបានអកុសលអីកូនលោកធំកូនអភិជនដែលប្រឡងមិនជាប់ចូលសាលាភូមិន្ទរដ្ឋបាលអត់បានគេចង់ធ្វើការនៅក្នុងក្របខណ្ឌមន្ត្រីរាជការថ្នាក់ខ្ពស់នោះដែរគេមិនអាចចូលធ្វើការបានពេញលិញគ្រប់គ្រាន់នឹងមុខមាត់ស្មើនឹងអ្នកដែលបានខំប្រឹងណាស្មើនឹងអ្នកណាស្មើនឹងអ្នកខំប្រឹងស្មើនឹងអ្នកខំប្រឹងរៀនសូត្រចប់ការសិក្សានៅក្នុងភូមិន្ទរដ្ឋបាលដល់អញ្ចឹងកូនលោកធំមួយចំនួនដែលអត់ទៅរៀនឬខ្ជិលរៀនអត់បានសញ្ញាបត្រចង់ឲ្យមាតាបិតារបស់ខ្លួននឹងទុកដាក់ខ្លួននឹងទៅក្នុងក្របខណ្ឌមន្ត្រីរាជការហើយពួកគេអត់មានមុខមាត់កិត្តិយសនឹងមកធ្វើការទេពីព្រោះសក់ខ្មែរវាតូចសម័យហ្នឹងអ្នកណាក៏ដឹងថាកូនលោកធំអស់ហ្នឹងអត់រៀនអ្នកណាក៏ដឹងថាកូនលោកធំហ្នឹងអត់ប្រឡងជាប់ជួនកាលមានលោកធំខ្លះបញ្ជូនកូនទៅបរទេសកូនអាឡ័យដើរតាក់អលោកសម័យខ្ញុំគេហៅដើរតាក់អលោកមានន័យថាម៉េចអាឡ័យទៅដើរឌីតស្រីដើរចង់ស្រីសម័យខ្ញុំគេអត់ហៅឌីតផងគេហៅចង់អញ្ចឹងគេហៅថាមនុស្សដើរតាក់អលោកទៅរៀនទៅសូត្រអត់បានសញ្ញាបត្រអីទេវិលត្រឡប់មកស្រុកវិញចង់ឲ្យឪពុកម្ដាយនឹងទុកដាក់ឲ្យធ្វើការនៅក្នុងក្របខណ្ឌតែវាខ្មាស់ពួកអ្នករៀនចប់ភូមិន្ទរដ្ឋបាលពីព្រោះអ្នករៀនចប់ភូមិន្ទរដ្ឋបាលគេខ្លាយទៅជាកមួនសត្វគេខ្លាយទៅជាមនុស្សដែលមានការចេះដឹងគេមានមុខមានមាត់មានសក្តានុពលគេធ្វើការពេញក្របខណ្ឌរបស់គេចំណែកកូនលោកធំមួយចំនួននឹងអត់រៀនអត់សូត្រអីទេអឡៃតតិអលោកនៅស្រុកបារាំងអីចឹងទៅត្រឡប់មកវិញកវិកវិសចង់ចូលទៅក្នុងក្របខណ្ឌណាដោយសារតែរឿងហ្នឹងទើបលោកធំមួយចំនួនហ្នឹងអុចអាលណានៅក្នុងទសវត្សរ៍ឆ្នាំទី50 60លោកធំអស់ហ្នឹងណាអុចអាលយូរយូរទៅសម្ដេចនរោត្តមសីហនុលោកក៏មិនសូវឲ្យសុពលភាពលើសាលាហ្នឹងក្រោយក្រោយមកសាលាហ្នឹងបាទណាក្រោយក្រោយមកសាលាហ្នឹងវាថមថយបន្តិចទៅវិញ
ថមថយបន្តិចទៅវិញមិនបានបិទទេប៉ុន្តែសាលាហ្នឹងវាថមថយបន្តិចទៅវិញពីព្រោះមានការកែកលៃមានការកែប្រែមានការបង្កើតនៅវប្បធម៌សេវាកម្មសាធារណៈមន្ត្រីរាជការហ្នឹងឲ្យតម្លៃតិចទៅលើពួកជ័យលាភីដែលបានសិក្សាចប់សាលាហ្នឹងមកពីអីនិយាយឲ្យស្រួលស្ដាប់លោកធំគាត់បង្ហាត់សាលានឹងបន្តិចហើយគាត់កែឆ្នៃរបៀបជួលមនុស្សខ្ញុំរាជការនឹងឲ្យចូលធ្វើការក្នុងក្របខ័ណ្ឌនឹងបន្តិចដើម្បីទុកប្រឡោះទុកប្រហោងឲ្យកូនចៅគាត់ញាតិសន្តានគាត់ខ្សែហគាត់ណាបានចូលទៅក្នុងមន្ត្រីរាជការអញ្ចឹងហើយបានក្រោយមកខុទ្ទកាល័យអមសម្ដេចព្រះប្រមុខរដ្ឋខុទ្ទកាល័យគណៈរដ្ឋមន្ត្រីខុទ្ទកាល័យរដ្ឋសភាជាដើមវាពោពេញទៅដោយអាមនុស្សអត់បានការនិយាយចំហ្មងណាពីព្រោះអាមនុស្សអត់ហ៊ាននឹងវាប្រើខ្សែវាណាវាប្រើខ្សែវាប្រើតកូលវាប្រើបាក់ពួកវាបច្ច្រៀតហើយមនុស្សដែលមានបុគ្គលិកភាពសំរុំនិងបម្រើកិច្ចការរាជការហ្នឹងវាចង្អៀតក្នុងការចូលទៅក្នុងក្របខ័ណ្ឌអញ្ចឹងអាមនុស្សអត់ចេះអីទៅធ្វើសមាជិកខុទ្ទកាល័យអីចឹងទៅហើយលោកអ្នកដឹងហើយថាសមាជិកខុទ្ទកាល័យគេត្រូវការមនុស្សដែលវាមានគុណសម្បត្តិខ្ពស់ណានិយាយដល់ទៅនឹងខ្ញុំបាទក៏លើកមកនិយាយសម័យលោកហៅនំហុងគាត់មុនឈប់ធ្វើរដ្ឋមន្ត្រីក្រសួងការបរទេសសាលាភូមិន្ទរដ្ឋបាលបានរៀបចំសាថ្មីហើយសិស្សពពកពពូនបានប្រឡងចូលសាលាភូមិន្ទរដ្ឋបាលបច្ចុប្បន្ននេះជាគំនិតល្អជាការរៀបចំល្អរបស់ព្រះរាជាណាចក្រកម្ពុជាសម័យនេះចំនួនដំបូងនៃការបញ្ចប់ការសិក្សារបស់ភូមិន្ទរដ្ឋបាលក៏ត្រូវក្រសួងស្វាគមន៍ជាពិសេសក្រសួងការបរទេសក្រោមអធិបតីរបស់លោករដ្ឋមន្ត្រីបច្ចុប្បន្នឧបនាយករដ្ឋមន្ត្រីលោកហៅនំហុងក៏ទទួលយកពួកអឺរ៉ាហ្នឹងមកធ្វើការវាជាប្រយោជន៍សំខាន់ណាស់នៅក្នុងអង្គទូតខ្មែរនិងសមាជិកានៃទីស្តីការរដ្ឋមន្ត្រីក្រសួងការបរទេសអញ្ចឹងគំនិតលោកហៅនំហុងដែលយកពួកអឺរ៉ាមកធ្វើការនេះវាល្អណាណាវាល្អប៉ុន្តែវាជួបប្រទះនឹងអំពើពុករលួយនៅក្នុងឋានានុក្រមក្រោយពីការជួលពួកអឺរ៉ាទទួលពួកអឺរ៉ាឲ្យចូលទៅក្នុងក្រមក្របខ័ណ្ឌនៃក្រសួងការបរទេសវាបានតែមួយជំនាន់ពីរជំនាន់ក្រោយមកវាលខិលខាអស់ទៅហើយបច្ចុប្បន្ននេះយើងអត់ដឹងថាតើសិក្ខាកាមទាំងឡាយដែលបានទទួលជ័យលាភីសិក្សាបញ្ចប់នៅក្នុងសាលាភូមិន្ទរដ្ឋបាលទទួលស្វាគមន៍ដោយកិត្តិយសនិងកក់ក្ដៅពីក្របខ័ណ្ឌមន្ត្រីរាជការទេពីព្រោះអាដែងដែលវាសោកប៉ាន់អាដែងដែលវាបាក់ពួរអាដែងដែលវាពុកអលួយនឹងវាបច្ច្រៀតខ្លាំងពេកដល់អញ្ចឹងទៅវាធ្វើឲ្យសាលាភូមិន្ទរដ្ឋបាលនឹងសឹងតែងើបមិនរួចអ
ឯប្រឡងជាប់ចឹងទៅរកការងារធ្វើវាពិបាកគេឲ្យធ្វើតែតូចតូចគេឲ្យអាល្ងងនឹងត្រួតពីលើណាគេឲ្យអាកឡុងឆឹកនឹងត្រួតពីលើអីចឹងទៅអាហ្នឹងហើយជាចំណុចមួយដែលជួបប្រទេសនៅក្នុងសម័យដែកជោនេះវាក៏ជួបប្រទេសសម័យសម្ដេចសេនុសម័យសម្ដេចសេនុនឹងបានតែមួយវាវទេក្រោយមកសាលាភូមិន្ទរដ្ឋបាលនឹងត្រូវពួកលោកធំនឹងជន់បន្ទាបពីព្រោះកូនចៅរបស់ពួកលោកធំនឹងអាឡ័យអតិលោរៀនអត់ចប់អញ្ចឹងទៅក៏ស៊ីសុះហុញគ្នាណាហុញគ្នាហុញគ្នាឲ្យទៀបទៅដល់អញ្ចឹងទៅដាក់កូនលោកធំនឹងណាដាក់កូនលោកធំនឹងឲ្យចូលទៅខុទ្ទកាល័យចូលទៅទីស្តីការរដ្ឋមន្ត្រីអីចឹងទៅណាទីស្តីការក្រសួងអីចឹងទៅធ្វើឲ្យប្រជាជនហើយនឹងកិត្តិយសរបស់សាលាភូមិន្ទរដ្ឋបាលនឹងក៏ថមថយចុះមកទល់នឹងពេលនេះអង្គទូតខ្មែរទាំងឡាយអង្គទូតខ្មែរទាំងឡាយយើងចែកជា2ស្កាលសម័យសម័យមុនឆ្នាំ1975យើងមានចំនួនអ្នកការទូតដែលទទួលការវឹកហាត់ហ្នឹងក៏តិចសម័យក្រោយនេះយើងមានអ្នកវឹកហាត់សម័យក្រោយ7កាលសម័យក្រោយឆ្នាំ91ណាយើងមានអ្នកវឹកហាត់ខាងការទូតនឹងច្រើនប៉ុន្តែវាជួបប្រទេសវាជួបប្រទេសខុសគ្នាមុនឆ្នាំ1970យើងមានធនធានមនុស្សវឹកហាត់ខាងការទូតតិចតែយើងអាចមានឱកាសការងារចំណែកឯឥឡូវនេះយើងមានអ្នកវឹកហាត់ខាងការទូតច្រើនតែឱកាសការងារវានៅតិចដោយសារឥឡូវហ្នឹងវាពុកអលួយជាងពីមុនបាទឥឡូវហ្នឹងណាវាពុកអលួយជាងពីមុនអាហ្នឹងចឹងសរុបសេចក្តីមកពី53មក75និងពី91មកដល់2018ជាមធ្យមជាមធ្យមសមាជិកអង្គទូតនៃប្រជាណាចក្រកម្ពុជានៅខ្វះនៅខ្វះច្រើនណាស់នៅខ្វះច្រើននៅខ្វះមនុស្សដែលប្រកបទៅដោយបុគ្គលិកភាពបម្រើកិច្ចការការទូតណាបន្តមកទៀតឥឡូវយើងដឹងហើយពីធនធានមនុស្សនៅក្នុងផ្នែកការបរទេសដែលជាឧបករណ៍នៃនយោបាយការបរទេសពួកអង្គទូតហ្នឹងអង្គទូតទាំងអស់ហ្នឹងគឺជាឧបករណ៍សម្រាប់រាជការខ្មែរយើងអនុវត្តនយោបាយការបរទេសណាអនុវត្តនយោបាយការបរទេសអញ្ចឹងយើងឃើញ